តាមប្រែខ្លាយកម្ពុជាជាโกដៅទេចរកំពូលលេខ1ក្នុងតំបន់ក្រសួងទេចរឈានប្រារព្ធបច្ចេកវិទ្យាទាំង15នេះក្នុងផែនការស្ដារនិងលើកកម្ពស់វិស័យទេចរក្នុងស្រុកទៅជាโกដៅទេចរកំពូល1នៅក្នុងតំបន់ក្រសួងទេចរបានដាក់ចេញនៅផែនការປราบប្រាស់បច្ចេកវិទ្យាចំនួន15អនុវត្តផែនទីបង្ហាញផ្លូវបច្ចេកវិទ្យាទេចរដល់ឆ្នាំ2030 រដ្ឋទីបញ្ញាភិបាលផ្លូវបច្ចេកទេសចូលទៅកាន់អភិវឌ្ឍជាមួយនឹងជាកោវិស័យខ្លាយជាគោដៅទេសចរគម្ពូលមួយនៅក្នុងតំបន់តាមរយៈការចាប់យកក្នុងការធ្វើប ಪರಿ វត្តកម្មបច្ចេកទេសសម្រាប់ការអភិវឌ្ឍវិស័យទេសចរប្រកបដោយភាពប្រកួតប្រជែងជារហភាពនិងបរិយាប័ន្ននៅឆ្នាំ2030ដោយត្រូវបានកំណត់គោលបំណងចំនួន4រូមៀនមួយបង្កើនអក្រកម្មនិងបំផិនបច្ចេកទេសដល់ប្រតបត្តិករអាជីវកម្មនិងអ្នកប្រើប្រាស់ 2ពង្រឹងហេដ្ឋារចនាសម្ព័ន្ធនិងគោលនយោបាយគ្រប់គ្រង3ធ្វើឲ្យប្រសាទសន្តិសុខไซប៊ើនិង4ជំរុញការប្រើប្រាស់បច្ចេកវិទ្យាសម្រាប់ប្រតិបត្តិការអាជីវកម្មទេសចរ តាមរយៈផែនទីបញ្ញត្តិបញ្ញាញនេះបច្ចេកវិទ្យាកម្មជាចំនួន15ត្រូវបានកំណត់ដល់ការអភិវឌ្ឍផលិតផលនិងសេវាកម្មដៃរូមៀនថ្នាលក់តាមអនឡាញ OBP បច្ចេកវិទ្យាកម្មរូបភាព internet internet នៃវត្ថុបច្ចេកវិទ្យាកម្ម cloud បច្ចេកវិទ្យាកម្មសញ្ញាឆ្លាតវៃបច្ចេកវិទ្យាកម្មបញ្ជូលរូបនិមិត្តនៅក្នុងពិភពពិតបច្ចេកវិទ្យាកម្មរូបភាពប្រជានិមិត្ត ARVR បច្ចេកវិទ្យាកម្មកំណត់ទីដៅ ប្រព័ន្ធព័ត៌មានភូមិសាស្ត្រ GIS បញ្ញាសិកបណ្ឌិត AI ទិន្នន័យធំ Big Data បច្ចេកវិទ្យាអេក្រង់ Touch screen ប្រព័ន្ធបណ្ដាញសង្គម Social media កម្មវិធីលើកេតហទពយឬកម្មវិធីទូរស័ព្ទដៃនិងឧបករណ៍ចល័តបច្ចេកវិទ្យាកម្មវិធីទាំងនេះមានសារៈសំខាន់ជាយុទ្ធសាស្ត្រសម្រាប់ផលិតផលនិងសេវាកម្មយុទ្ធសាស្ត្រទាំងក្នុងរយៈពេលខ្លីមធ្យមនិងវែងសម្រាប់ការគ្រប់គ្រងនិងការជួយអត់សម្្រាច់បាននៅគោលបំណងនិងចាក់ខុសវិស័យខាងលើនេះអត្ថបទនេះដែរដកស្រង់ចេញពីក្រសួងទេសចរ